កូនស្រីវ័យក្មេងរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថានលោកអៀងសុផាល៉េតនឹងជាចៅស្រីរបស់លោកជាសុផារ៉ាតៃតៈរដ្ឋមន្ត្រីក្រសួងដែនដីគឺអ្នកស្រីអៀងនេតិជនីដឺណេហាក់មានសំណាងខ្ពស់ខុសពីកូនកូនរបស់ប៉ុលរដ្ឋទូតទៅនាងត្រូវបានអពុកម្ដាយចំណាយលុយបញ្ជូនទៅរៀននៅប្រទេសអង់គ្លេសហើយពេលត្រឡប់មកស្រុកខ្មែរវិញត្រូវបានជីតាតែងតាំងឲ្យធ្វើជាមន្ត្រីគន្តការឡាយរដ្ឋមន្ត្រីក្រសួងដែនដីតាំងពីចំនួនជីតារហូតមកដល់ចំនួនរដ្ឋមន្ត្រីថ្មីលោកសាយសំអាលនាពេលនេះ ឯលឹងនេះអ្នកស្រីអៀងនិតិជនីដឺណេត្រូវបានទទួលបានក្រុមមងីជាអង្គការថែមទៀតនេះមកតាមប្រតិក្រិតចោះថ្ងៃទី16ខែកក្ដាឆ្នាំ2024ដែលទទួលបានផ្ផ្សពផ្សាយជាសាធារណៈនៅថ្ងៃទី22តុលាវិទ្យុអអាស៊ីសេរីបានព្យាយាមຕິດຕໍ່ប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណា អ្នកណែនាំពីសមាគមអកញាកម្ពុជាគឺអ្នកអកញាហ៊ុនឡាក់ដើម្បីសមការពន្យល់អំពីស្នាដៃនឹងគុណសម្បត្តិរបស់អ្នកស្រីអ៊ីងនេតិជនីដឺណេនៅក្នុងការទទួលបានក្រមងារជាអកញានេះក៏ប៉ុន្តែពុំមានអ្នកទទួលទ្រព្យអ្នកស្រីអ៊ីងនេតិជនីដឺណេបន្តប្បីជាមានទុនន िती ជាសមាជិកគណៈការលាយរដ្ឋមន្ត្រីក្រសួងដែនដីកដីក៏ជាឫរឿយអ្នកស្រីតែងបញ្ហាញវត្តមានជាមួយអពុកជារដ្ឋមន្ត្រីក្រសួងបរិស្ថានក្នុងកម្មវិធីមួយចំនួន អ្នកស្រីក៏មានបងប្រោះបង្កើតឈ្មោះអៀងនិតិភពដេនីសជាសមាជិកគណៈការ лайн រອບនាយករដ្ឋមន្ត្រីក្រសួងដែនដីដែរគណៈពូរបស់អ្នកស្រីគឺលោកផារាមង្គុលជារដ្ឋលេខាធិការក្នុងក្រសួងជាមួយគ្នាចៅស្រីរបស់លោកជាសុផារារូបនេះបានរៀបការជាមួយលោកប៉ែនសំអាតសុទ្ធចិត្តជាកូនប្រុសលោកប៉ែនសំអាតជាទីប្រឹក្សាលោកខុនសែនជារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងរៃវត្ថុព្រមទាំងជាអគ្គនាយករងគយនិងរដ្ឋកោកម្ពុជាមង្គលការអ្នកទាំងពីរនេះ បានធ្វើផ្ទុសការភ្ញាក់ផ្អើលដល់មហាជនកាលពីចុងឆ្នាំ2022ដោយសារជាពិធីមង្គលការដ៏ធំដែលចំណាយលុយរាប់ពាន់ដុល្លាររៀបចំយ៉ាងប្រណិតព្រមទាំងលម្អដោយផ្កាប្រៀបដូចជាឋានសួគ៌នៅលើដីប្រទេសក្រីក្រដូចកម្ពុជាហើយដឹកនាំទ្រង់បែបគ្រួសារនិយមបពុតិនិយមដូចលេះគឺថាការដែលចង់បានគោរមងារឬក៏ទុនទីនៅក្នុងកិច្ចការបោះរដ្ឋហ្នឹងគឺមិនបានលើក គុណតម្លៃសម្រាប់ប្រទេសជាតិมันបានលើកមុខមាត់សម្រាប់ប្រទេសជាតិទេពីព្រោះអ្នកតរអនុពចង់បានក៏ព្រោះតែដើម្បីអឺប្រើប្រាស់ជាប្រយោជន៍នៅក្នុងផ្នែកសេដ្ឋកិច្ចសម្រាប់តែក្រមគ្រូសាខ្លួនបព្វពួកខ្លួនឬក៏ខ្លួនអាយបណប់អនុក្រឹតស្ដីពីបែបបົດនិងនីតិវិធីនៃការស្នើសុំនិងវិតម្លៃក្នុងការផ្ដាល់ក្រមងីអង្គញា បងហាញថាអ្នកអាចទទួលបានក្រុមមងីជាអគញាត្រូវមានអាយុយ៉ាងតិច18ឆ្នាំនិងត្រូវផ្តល់អំណោយជាថវិកាជូនរត់ឬកសាងសមត្ថភាពណានាជាអត្ថប្រយោជន៍សម្រាប់សង្គមជាតិដែលមានតម្លៃសមមូលនឹងទំហំទឹកប្រាក់ប្រមាណជា50ម៉ឺនដុល្លារក្រៅពីនេះអ្នកមានក្រុមមងីអគញាត្រូវបង់វិភាកាទានជូនរត់ឧប្បាលចំនួន8000ដុល្លារក្នុងមួយឆ្នាំខ្ញុំថាថៃពីទីក្រុងเมลប៊ន